រឿងម្ចាស់ស្នាសុភិបរសាតានភាគទី12ចេញទៅទិញថ្មីក៏ប្រហែលជាមិនកើតព្រះបាចេញទៅទិញប្រហែលជាមានអ្នកឃើញថានាងនៅជាមួយគេអង្គុយមើលស្លាកថ្នាំមើលថ្ងៃខែហើយក៏ដកដង្ហើមធំណាស់ហើយហួតដល់ហើយក៏ហួតទៅនាងដាស់កំឡុងចិត្តខ្លួនឯងឲ្យរឹងមាំបន្ទាប់ពីនោះក៏យកថ្នាំពីរក្រាប់និងទឹកមួយកែវដើរទៅរកគេចង់រកខោស្លៀកឲ្យតែអីយ៉ាអ្នកណាទៅហ៊ានទោះនាងចង់បានមេជីវិតគេខ្លាំងប៉ុណ្ណាតែឲ្យធ្វើមែនទែនវាគួរឲ្យខ្លាចយ៉ាងម៉េចក៏មិនដឹងសេឡុងលេបថ្នាំសិនខ្លួនមានធំប៉ុណ្ណាណីមិនក៏មិនរឹងមាំសោះម៉ូលីរអត់រអ៊ូរតាំមិនបានដើម្បីបន្លប់អាការៈញាប់ញួររបស់ខ្លួនឯងតែសេឡុងធ្ងួយធ្ងោស្ដាប់មិនយល់គេវិលមុខខ្លាំងណាស់កម្ដៅក៏ឡើងខ្ពស់សឹងតែសន្លប់ខ្លួនម្ដងរងាម្ដងក្ដៅម៉ូលីក៏មិនដឹងថាធ្វើយ៉ាងណាទើបត្រូវចាប់គេញាត់ថ្នាំចូលក្នុងវត្តហើយក៏ដាក់ក្បែរមាត់តាមភ្លាមប៉ុន្តែទឹកក៏កំពប់ប្រឡាក់ដៃគេនាងក្រហមមុខព្រឹងព្រឹងចាប់បានថានៅក្នុងកនរងបន្តិចបើដល់ទូឯស្រីស្ថិតនៅក្នុងស្ថានភាពបែបនេះគឺត្រូវបញ្ចុកទឹកតាមមាត់ខ្ញុំមិនបានចង់លុកលាន់ពិតមែននាងក្រមុំនិយាយដល់សម្លេងសុទុនអំអៀនជាងពីស្អីទៅទៀតពេលដែរហាមាត់ផឹកទឹកហើយត្រៀមបញ្ចុកអ្នកដែរធ្ងោឲ្យរហឹសគូឯស្រឡាញ់គូឯចង់ស៊ីអើយគូអាណិតខ្លាំងណាស់ថាផាយដៃជើងនាងក៏ទំលាក់ស្របនឹងដងខ្លួនហើយក៏ត្រូវភ្ញាក់ព្រើពេលដែលសេឡុងចាប់ដៃចាប់ស្រាក់ម្រាមដៃជាមួយខ្លួននាងតែជាស្រេបបាច់ញើសត្រជាជោកខ្លួនព្រោះតារំភើបញាប់ញួរមុននឹងត្រូវអោបណែនប្រះឈួតឈឺហើយមកធ្វើអីបែបនេះបានយ៉ាងម៉េចម៉ូលីនិយាយដោយការអឹមអៀនប្រឹងទាញដៃខ្លួនឯងចេញពីការចាប់របស់គេតែខ្លាចជាការផ្ដួលខ្លួនដេកក្បែរគេអញ្ចឹងទៅសេឡុងបានអោបរៀងទន់ល្មើដល់តែជាស្រួលក៏រសាយការរសាប់រសាល់តែខ្លាចជាការសាងភាពញាប់ញួរឲ្យនាងទៅវិញហើយប៉ប៉េមួយប៉ប៉េពីរធ្វើចិត្តអតិជាចាងម៉ូលីគ្មានអីទេធ្វើចិត្តអតិជានាងប្រាប់ខ្លួនឯងបែបនោះតែបែកដូងក៏លុតញាប់មិនឈប់មិនសាមនឹងការនៅក្បែរខ្លួនគេដកដង្ហើមធំម្ដងហើយម្ដងទៀតចាត់ទុកគេជាទីពឹងពាក់តែមួយដែលមានមិនដឹងថាបើត្រឡប់ទៅផ្ទះហើយនឹងមានអ្វីកើតឡើងតាម៉ូលីក៏លួងលោមខ្លួនឯងនៅក្នុងចិត្តថាគ្មានស្អីទៀតទេបើមានសេឡុងរួមដំណើរលោកសន្យាជាមួយខ្ញុំហើយថាតើសុំទោសប៉ាម៉ាក់របស់ខ្ញុំហាមធ្វើខុសសន្យានាងប្រាប់អ្នកដដេកលក់ទៅហើយទាំងដដឹងច្បាស់ថាគេមិនបានលឺមុននឹងដកដង្ហើមធំសេឡុងចង់ខឹងម៉ូលីពីបាត់ដែលធ្វើឲ្យវិសតែស្លុតព្រោះហាត់ stroke ស្លាប់មុនវ័យថែមទាំងនាងយកថ្នាំហួតដលេមកឲ្យគេលេបទៀតឬនេះគឺជារឿងដែលប្រើមិនបានដាច់ខាតតែថាពេលដែលឃើញនាងមើលទៅស្រីស្លាំងក៏ខឹងមិនកើតម៉ូលីក្រៅពីអត់ដេកអត់ពួនជួខ្លួនឲ្យគេពេញមួយជប់នាងក៏មិនសូវស្រួលខ្លួនដែរពេលនេះរត់គេចចូលទៅក្នុងផ្ទះបាយព្រោះថាកាត់រឿងគូអាម៉ាស់គឺតាមធម្មតាមនុស្សប្រុសគ្រប់គ្នាដែរជាកូនប្រុសពិតប្រាកដតែងតែគ្រប់ទងជាតិរាល់ព្រឹកស្រាប់ទៅហើយនាងក្រមំឃើញហើយក៏ស្រែកចាចរត់ទៅតាំងជំហរចុះឯណាប្រាប់ថាចង់បានមេជីវិតគេនោះអីពេលដល់ទាញភួយចាញ់ក៏ចង់ស្រែកយំគេដេកនៅនោះគោកឲ្យម៉ូលីអោពេញមួយជប់នេះគិតហើយក៏អស់កម្លាំងដល់ថ្នាក់ងើបមិនរួចហើយទោះជាយ៉ាងណាក៏ជាមិនបានស្រាប់ទៅហើយសេឡុងតាំងចិត្តជូនម៉ូលីទៅផ្ទះវិញនៅព្រឹកនេះព្រោះកាន់តែបណ្ដោយយូរជាអាចនឹងមានរឿងដែលស្មានមិនដល់កើតឡើងទៀតពេលនេះនឹងបានរៀបការជាមួយមនុស្សភពផ្កាយហើយប្រហែលជាបានយំមែនទែនអាណិតគឺនាងដែលមានទឹកមុខមួម៉ងរាល់ថ្ងៃប្រហែលជាចង់ត្រឡប់ទៅផ្ទះតែមិនហ៊ានទៅដល់ខ្លួនឯងដូច្នេះហើយទៅងើបចុះពីក្រែងរកខោអាវមកស្លៀកពាក់
ព្រមទាំងពុតខ្លួនពុតប្រានបណ្ដឹងភៀបចុករួយទោះជាថ្នាំហូតដលេតែក៏នៅប្រើការបានសៀវឡងប្រទេសឃើញថាបែកញើសជើងខ្លួននិងសប្បាយចិត្តគេដើរទៅបើក laptop ហើយក៏តាំងចិត្តទេទៅចង់ឡងដោយសារគេមិនសូវជំនាញភាសាចិនបំផុតនៅក្នុងចំណោមបងប្អូនចង់បានការណែនាំពីបងប្រុសថាគួរសុំទោសចាស់ទុំមុនយ៉ាងម៉េចព្រោះនេះជាលើកដំបូងដែលត្រូវធ្វើអ្វីបែបនេះនៅឃើញយ៉ាងម៉េចតើបចង់ឲ្យបងវឹកភាសានៅពេលនេះចង់ឡងរអ៊ូតាមទូរស័ព្ទព្រោះត្រូវរំខានទាំងព្រឹកណោះហើយអញជួយអញបន្តិចទៅអញមិនដឹងថាត្រូវសុំទោសយ៉ាងម៉េចនិយាយចិនមិនសូវច្បាស់ទៀតផងសៀវឡងថាហើយក៏បានលឺសំឡេងបងប្រុសដកដង្ហើមធំអឺចេះល្អជាងឯសាក់ទេទៅប្រឹក្សាអាដេសទៅពេលនេះវាចិញ្ចឹមកូនបានដល់មកថាត្រូវបរិភេសាចិនដែរវាគួតតែជួយបានអញងងុយនិយាយជាមួយឯងមិនដឹងរឿងអ្នកដែរជាបងប្រុសនិយាយកាត់ដល់ការរំខានធ្វើឲ្យសៀវឡងជ្រួចចាំមិញមៀងអាដេសវាភ្ញាក់តាំងពីព្រឹកដែរព្រោះត្រូវងូតទឹកដល់ថ្មិចឲ្យលីលីឯសាក់ទេទៅវាមើលប៉ុណ្ណឹងចោះអញងងុយនិយាយចាប់ក៏ដាក់ទ្រស័ព្ទចោះទុកឲ្យប្អូនប្រុសជេរបន្តិចនៅចុងខ្សែមកខាងទៀតតែថាក៏ព្រមតែទៅសុំយោបល់ពីដេវីកូតែរឿងដែលត្រូវនិយាយជាមួយម្ដាយនោះកាត់ចោលបានព្រោះបាត់ដឹងប្រហែលជាកាន់តែរញ៉េរញ៉ៃអូចង់រៀនភាសាឬអូមានបែបរៀនបច្ចេកសម្ដែងដែរចាំអញផ្ញើឲ្យដេវីកូប្រាប់តាមទ្រស័ព្ទបន្តពីទទួលទ្រស័ព្ទសេឡុងបានស្ដាប់រឿងរ៉ាវទាំងអស់ហើយហេមិនចាំបាច់ដល់ថ្នាក់នោះគ្រាន់តែចង់ដឹងថាពេលសុំទោសមនុស្សចាស់ត្រូវនិយាយអីយ៉ាងម៉េចតាប៉ុណ្្នឹងឯងខ្លាចថាមានរឿងរញ៉េរញ៉ៃយកច្រឡំកាន់តែខ្លាំងទៅសៀឡងហាមតែអ្នកមកខាងទៀតមិនស្ដាប់អញផ្ញើជើលមែលអញចាំទទួលទៅសៀឡងបានតែស្បាត់រួមមិនថាអ្នកណាក៏មិនស្ដាប់អីទាំងអស់គេសវ៉ាយកកន្សែងជួយខ្លួនគិតថាទៅងូតទឹកហើយក៏បានលឺសំឡេងអ៊ីមែលចូលដែលវាក៏ចាំជារហ័សរហួនមែនគេដើរទៅបើកអ៊ីមែលមើលដៃមកខាងច្រត់តុកដៃមកខាងទៀតកាន់ម៉ៅបើកមើលអ្វីដែលបានផ្ញើចូលមែលតើអ្វីដែលបានផ្ញើមកនោះគឺជាភាពយន្តលើមួកសម្រាប់មនុស្សធំដែលជាឈុតពេលដែលមនុស្សស្រីកំពុងធួចធ្ងរសិលឡងភ្ញាក់ប្រើឆ្លេះឆ្លាក់បាត់តើវាកាត់ហាត់ផេតម្យ៉ាងដែលធ្វើឲ្យបាត់មិនកើតសំឡេងធ្ងរសំឡេងធួចធ្ងរគីអូជីគីអូជីឮមិនឈប់ឆ្លាក់គ្នានៅសំឡេងស្បាត់របស់អ្នកកំឡោះហើយនៅក្នុងនោះឯងដែលម៉ូលីដើរចូលមកមើលអាការៈរបស់គេនាងក៏ភ្ញាក់ផ្អើលមិនចាញ់គ្នារូបភាពនៅចំពោះមុខបបួលឲ្យយល់ច្រឡំថាគេកំពុងធ្វើបាបខ្លួនឯងថ្ពាល់ឡើងក្រហមនាងស្រែកចាញ់ប្រណាំងនឹងសំឡេងធ្ងួយធ្ងោដែរឮមិនឈប់សិលឹងអើកុំធ្វើបែបនេះខ្ញុំមានតែថងកម្ដៅគ្មានដបរបស់មន្ត្រីប៉ែទេស្ដាយរបស់ខ្ញុំប្រាប់ហើយថាមិនបានធ្វើបែបនោះសិលឹងងាកទៅមើលមុខសុទុនដែលនៅតែហ្វីននឹងរឿងឈួតឡាប់ស្អីក៏មិនដឹងពេលនេះគេក៏ពឹកបាក់ឡានជូនស្រីមហាប្រឡាយដែលនាំតាភៀបក្តារក្រហាយមកឲ្យថែមទាំងមកជាឈុតដូចកំជ្រួចថោមហកពេលនេះនៅក្នុងឡានគឺដូចសមរភូមិប្រស្រ័យជើងល្អស្ដាប់ការអធិប្បាយពីអង្កាគិតតែចោតថាគេហឹង្សារាងកាយខ្លួនឯងធ្វើមិនល្អចំពោះខ្លួនឯងតាំងពីព្រឹកមានផត់តាក់អីចឹងអូនៅមកបកាយទៀតមកលេថាខណៈដែលសើឡងលើកដៃញីសក់ខ្លួនឯងខ្លាំងខ្លាំងមានអារម្មណ៍ថាអាយុដូចជាចាស់10ឆ្នាំទៀតតាំងពីបានជួបស្រីម្នាក់នេះប្រហែលតើថាមិនមែនបែបនោះនេះនាងមិនព្រមយល់អីសោះគាត់នេះខ្ញុំយល់ដល់ច្បាស់ថាមនុស្សប្រុសគឺសត្វតែបែបនេះគ្រប់គ្នានាងអះអាងដើម្បីប្រាប់ថាខ្លួនឯងក៏បានរៀនរឿងភេទសិក្សាដូចគ្នានៅមកបកាយទៀតចាងម៉ូលីមិនបានចាប់អារម្មណ៍ថែមទៅមានចិត្តស្រស់ស្រាយខ្លាំងទៀតផងព្រោះកង្វល់ដូចគ្នាថាសើឡងជាហ្គេឬអត់ព្រោះវាលុកមិនដឹងជាប៉ុន្មានលើកប៉ុន្មានសាក៏គេមិនឃើញចាប់អារម្មណ៍អីបន្តិចណាហើយចៅខ្ញុំជូននាងទៅផ្ទះហើយកុំភ្លេចអ្វីដែលយើងនិយាយគ្នាថាខ្ញុំជួបនាងនៅតាមផ្លូវប៉ុណ្ណោះទៅជូនទៅផ្ទះអូខេ
សៀវឡាំងសួរឃើញកាយភ្នែកមូខ្លាំធ្វើឡែមឡែមបែបដែរឃើញហើយមិនគួរឲ្យទុកចិត្តស្រីម្នាក់នេះចាំមែនចាំម៉ូលីយកឬអត់មិនចឹងខ្ញុំទុកនាងចាំនៅទីនេះតែម្នាក់ឯងហើយគេដំឡើងសំឡេងតែម៉ូលីនៅតែមិនព្រមឆ្លើយតបចាំម៉ូលីមើលតើនាងដូចជាចង់ឃើញផ្នែកងងឹតរបស់ខ្ញុំហើយនាងក្រមុំធ្វើតែជាបាតមិនចាប់អារម្មណ៍អ្វីទាំងអស់សាងការមួម៉ៅឲ្យសៀវឡុងបើជាប្អូនស្រីវិញនោះច្បាស់ជាវាយឲ្យហាមកប៉េះគូតអូខេអញ្ចឹងនាងទៅវិញខ្លួនឯងម៉ូលីមិនតាន់បានសួរថាគេត្រូវការប្រាប់អ្វីមិនដល់មួយនាទីក៏ត្រូវរុញឲ្យចុះពីឡាននាងក្រមុំមិនតាន់បានគិតថាគេប្រកាសប្រជាក៏អង្គុយប៉កលើថ្នល់បើបើមាត់ក៏បាក់ធំធំជាសោអូព្រោះគេវាយចចាមលោមកបិទទ្វារហើយក៏បាក់ឡានចេញទៅធ្វើប្រងើយធ្វើឲ្យនាងស្ទុះងើបដល់ភៀសស្លាំងកាំងសេឡង់អះឆ្កែឆ្កួតធ្វើបាបគ្នាឬត្រូវរញចុះពីឡានពុយទំហឹងក៏ចុកណាស់ទៅហើយការបិទឈើខ្លួនប៉ុណ្ណឹងមិនបានធ្វើឲ្យនាងស្រក់ទឹកភ្នែកតែព្រោះការតូចចិត្តនិងខូចចិត្តទើបរញច្រានឲ្យទឹកភ្នែកចាប់ផ្ដើមធ្វើការរមៀស្រក់កាត់ថ្ពាល់កាន់តែលើកដៃជូតប៉ុណ្ណាក៏កាន់តែធ្វើឲ្យថ្ពាល់ប្រឡាក់ធូលីប៉ុណ្ណោះប្រះចិត្តអាក្រក់ក្រែងប្រាប់ថាជឿនទៅផ្ទះនោះអីដោយសារពឹងពាក់គេយូរថ្ងៃធ្វើឲ្យម៉ូលីមានចំណងពាក់ព័ន្ធនិងមានក្តីសង្ឃឹមចំពោះគេប៉ុន្តែសៀឡុងបាយជាទុកនាងចោតធ្វើប្រងើយមិនប្រាប់មិនលាដូច្នេះហើយទើបនាងមិនខុសអីពីក្មេងស្រីមេល្អិតដែលកំពុងត្រហូរជុំបោះដីបោះធ្លីចេញពីខ្លួនប្រាណបន្ទាប់ពីនោះក៏ដើរជូតទឹកភ្នែកតែមិនយូរប៉ុន្មានសៀឡុងមហាខុសខើក៏ថយឡានមករកវិញព្រមទាំងបាក់តាមស្រីមេល្អិតដែលងងក់មិនព្រមមើលមិនព្រមហាមាត់សុំឡើងឡាននៅក្នុងខ្សែភ្នែករបស់ប្រុសសង្ហាជ្រេញនាងខ្លាំងណាស់តែក៏ចង់ដឹងថានាងចង់រឹងក្បាលទៅដល់ណាមិនក្តៅទេឬឡើងឡានមកចាំជូនទៅផ្ទះតែត្រូវសន្យាសិនថាមិនរឹងទៅទាំងត្រូវស្ដាប់ខ្ញុំនិយាយសេឡង់តាវ៉ាតែស្រីមានឥតដែលប្រឡាក់ប្រលោះពេញខ្លួនងងក់យ៉ាងខ្លាំងធ្វើជាមិនបានឮចាំម៉ូលីកុំធ្វើខ្ញុំខឹងគឺកំពុងខឹងហើយមិនអញ្ចឹងម៉ូលីតាវ៉ាគេនៅក្នុងចិត្តហើយក៏ពឹងទ្រូងដើរទៅមុខមិនងាកមកមើលមនុស្សមេធំដែលប៉ិនធ្វើបាបសើបីតែមួយភ្លេតចាំម៉ូលីឡើងតាមសម្រួលឬឋានឡើងទឹកភ្នែកលើកនេះសម្ដែងរបស់ថាកែអត់ដូរសំណោះចាប់ដើមរឹងតែម៉ូលីនៅតែធ្វើប្រងើយដដដែលសើឡងមិននិយាយច្រើនគេចតឡានពាំងផ្លូវដើម្បីមិនឲ្យនាងកិច្ចតណាបានពេលដែលកំពុងបាយខ្លួនចាញ់ម៉ូលីក៏ត្រូវស្រែកធ្ងន់ដល់ការមួម៉ៅពេលដែលត្រូវគេចាប់បានលែងខ្ញុំសម្ដែងនេះម៉ូលីមិនបានតបតែខ្លាចជាសៀឡងដែលតបជំនួសថែមទាំងជ្រួយចចាមតែកែភ្នែកមានពលិបាត់ដែរឃើញហើយចង់ទេះមុខសង្ហាឲ្យមានស្នាម5បានម្ដងអោះមានរបួសឬសៀឡងសួរដល់ការភ្ញាក់ផ្អើលពេលឃើញកែងដៃរបស់នាងរបស់មានឈាមកុំមករវល់មានការងារនៅដងសំណងមិនអញ្ចឹងមិនទៅបាត់នេះពោះថាកែតេតងជាមួយកម្មកតដឹងរឿងឬនាងនិយាយដល់សំឡេងងងក់នឹកតូចចិត្តដល់ថ្នាក់រលីងរលងទឹកភ្នែកជាសៀឡងដែលលើកចចាមខ្ពស់សង្ស័យថាស្រីមេល្អិតនៅមិនតាន់ដឹងទៀតឬថាគេនេះហើយជាថាកែអណ្ដងជាអ្នកបកប្រែភាសាដូចតនាងយល់កាប់ពីដំបូងចង់អធិប្បាយឲ្យយល់តែមានអ្វីម្យ៉ាងរៀបរៀងទៅញញឹមទទួលប្រហែលជាមិនសូវរវល់ទៅដឹងមួយរយៈនេះមិនសូវបានទៅកន្លែងធ្វើការព្រោះរវល់នៅជាមួយអ្នកណាម្នាក់បែបនេះពាក្យសម្ដីរបស់គេប៉ះពាល់ដល់នាងក្រមុំយ៉ាងខ្លាំងដល់ថ្នាក់ម៉ូលីកាន់តែខឹងនាងដកដង្ហើមខិតខត់មិនព្រមឲ្យគេចាប់តែក៏ស៊ូកម្លាំងគេមិនបានត្រូវអូសឡើងឡានឲ្យតល់តែបានប៉ុន្តែពេលដែលគេដើរទៅឡើងនៅខាងចង្កូតនាងក៏ចុះពីឡានម្ដងទៀតស្រីម្នាក់នេះចាំមែនសៀឡង់ធួយធ្ងរដល់ការមួម៉ៅមុននឹងលែងដេញចាប់ជាមួយនាងក្រមុំដល់ថ្នាក់ដង្ហក់ខ្យល់ព្រោះ
ម៉ូលីរហ័សមិនល្មមទេលោតចូលគុំស្មៅធ្វើខ្លួនដោយតួឯស្រីឥណ្ឌាខ្ញុំហត់ណាស់វើយឡើងឡានសេឡុកដង្ហក់ខ្យល់ព្រោះតួឯស្រីក្នុងកុនលែងខ្លួនខ្លាំងណាស់អូនាងចូលឡានតានាងក៏លែងចុះពីឡានបានទៀតលទ្ធផលចុងក្រោយគេក៏អស់ការអត់ធ្មត់អូនាងឲ្យមកអង្គុយលើផ្លូវដើម្បីមើលរបួសត្រង់កែងដៃកំលែងខ្លួនមើលនៅស្ងៀមគេស្ដីឲ្យពេលនាងនៅតែងងក់មិនប្រឹងមើលមុខគិតតែរកផ្លូវគេចរហូតមើលដៃឈឺបែបនេះនៅរឹងទៀតគេស្រវាយកប្រអប់ថ្នាំដែលដាក់ចាប់ឡានមកលាងរបួសឲ្យនិងបិទបង់ឲ្យអំឡុងពេលនោះក៏សង្កេតឃើញទឹកមុខនិងពលិភ្នែករបស់នាងនាងប្រហែលជាតូចចិត្តខ្លាំងឃើញហើយអត់នឹកដល់ប្អូនស្រីពៅលីឡង់មិនបានអញ្ចឹងទៅទឹកបាត់នេះហើយគេថាមួយម៉ាត់ទៀតបន្តពីនោះក៏បាក់ឡានចេញទៅដោយមានម៉ូលីអង្គុយលើភ្លើងណែនាងឧទានតិចតិចប្រុសភ្ញាក់ផ្អើលប្រសាភ្នែកជាមួយគេបន្តពីគិតតែគិតភ្នែករហូតអោះនេះនិយាយបានហើយឬសេឡុកចាប់អានឃើញនាងធ្វើមុខខ្មោះហើយក៏មានអារម្មណ៍ល្អក៏មិនយល់ពីខ្លួនឯងដូចគ្នាថាអស់សំណាច់ធ្វើអីតែវាធ្វើឲ្យមានអារម្មណ៍រីករាយយ៉ាងម៉េចក៏មិនដឹងកាន់តែពេលដែលចង់សាករបស់នាងប៉ះដើមទ្រូងបបួលឲ្យរសើបនិងស្រីស្រាបដែលប្រាប់មិនត្រូវសេឡុកមិនដឹងថាអារម្មណ៍នេះគឺជាអ្វីអស់ប្រកាសលោកស្កាប់ផ្ទះខ្ញុំដែរទេម៉ូលីអត់ស៊ូមិនបានពេលដល់ឡានតម្រង់ទៅផ្ទះរបស់មេភូមិឈួយទាំងដែរមិនបានប្រាប់ផ្លូវរបស់គេដឹងមិនក៏មិនដឹងថ្ងៃដំបូងដែលមកដល់ក៏បានទៅផ្ទះរបស់មេភូមិឈួយដែរមានទីតាំងចាប់នឹងព្រំដែនអណ្ដូងសំណយ៉ាងម៉េចចង់ដឹងទៅថាងហេតុអីបានជាខ្ញុំស្កប់ប៉ារបស់នាងមិនឃើញចង់ដឹងនាងថាដល់កាំងងងក់ព្រឹកខឹងមិនបាត់ដែលគេរុញនាងចោះពីឡានដល់គ្មានភាពជាសុភាពបរិសុទ្ធអូខេហើយពេលតានិយាយជាមួយប៉ាម៉ាក់យ៉ាងម៉េចសាក់ប្រាប់បន្តិចមើលសេឡង់ធ្វើជាសួរនាងក៏ងើយមុខឡើងខ្ពស់ធ្វើឲ្យមើលឃើញកសខ្ចីដែលមានជើងសក់បបអង្អែលបបួលឲ្យចង់ស្ទាបអង្អែលដែលចង់ម្រាមដៃមិនត្រឹមតែគិតនៅកំឡោះនៅអង្អែលសក់នាងដែលចង់ច្រមុះស្រូបយកខ្លួនក្រអឺស្រាស្រានរបស់នាងដែរម៉ូលីងាកទៅមើលអ្នកដែលជាម្ចាស់ផ្លូវសង្ស័យថាហេតុអ្វីបានជាគេនៅស្ងៀមទៅត្រូវថាថ្ពាល់ដែរមិនតាន់បានតាំងខ្លួនភ្លាមនោះថ្ពាល់សថ្លាក៏ទៅជាក្រហមងៀងយ៉ាងម៉េចនាងនិយាយយ៉ាងម៉េចគេសួរម្ដងទៀតតើអ្នកដែលត្រូវសួរចាំមិនបានទេថាអ្នកម្ខាងទៀតនិយាយអីខ្លះនាងខ្ជិបមាត់ណែនហើយក៏គិតមិនចេញថាធ្វើយ៉ាងម៉េចបន្តល្អរហូតដល់ឡានរត់មកមុខផ្ទះមេភូមិជួយទៅម៉ូលីកាន់តែញោលើដើមនាងខ្លាចខ្លាំងណាស់នឹងឃើញថាគេមើលមកមុនទៅហើយធ្វើយ៉ាងម៉េចល្អខ្ញុំញោមិនឈប់ជួយខ្ញុំបន្តិចបានទេសូមបើតាសម្លេងរបស់នាងក៏ញោខានមកផ្ទះយូរទៅធ្វើឲ្យខ្លាចថាអ្នកផ្ទះខឹងមិនព្រមស្វាគមន៍ខ្ញុំជួយនាងប្រហែលជាត្រូវប្រាប់ពេកច្រើនជាង2ម៉ោងមិនខាន់ម៉ូលីមិនបានលឺភាពច្រឡំមានលបាយកលនៅក្នុងសម្លេងនោះនាងគិតតែមើលអ្នកកំឡោះព្រោះខ្លាចពិតមែនយ៉ាងម៉េចក៏បានជួយខ្ញុំបន្តិចខ្ញុំខ្លាចពិតមែននាងក្រមុំធួយធ្ងោទឹកភ្នែកក្តៅអូនអូនចាប់ផ្ដើមរលីងរលងទឹកភ្នែកមុននឹងត្រូវទៀនស្មាក់ខ្លាំងខ្លាំងឲ្យជ្រមើលទៅរកព្រមទាំងត្រូវថាបជាជក់ហាក់ដូចជារងចាំយូរយារមកហើយរៀងតូចទៅជាស្រេបមុននឹងដូចជាក្តៅខ្លាំងព្រោះភាពរោរារបស់គេសេឡង់មិនបានថាបរិយតិតែជាការបាក់បេះដូងដើម្បីធ្វើការស្កល់គ្នាជាមួយនាងឲ្យពិតប្រាកដរស់ថាបដែលបានពីនាងក្រមុំដែលមិនដូចអ្នកណាធ្វើឲ្យបេះដូងអ្នកកំឡោះលោតញាប់ជាងពេលធម្មតារាប់សិបដងរងវងដៃរឿងមុំអោបរឹតទីនាងឲ្យកាន់តែចិត្តប្រើបបោមត់ញាក់ញីបបោមត់នាងឲ្យចូលមកធ្វើការស្កល់និងសិក្សាពីគ្នាបេះដូងម៉ូលីលោតមិនត្រូវចង្វាក់ដែរតែចាំរុញច្រានចេញចាំបាច់ត្រូវចាប់ស្មាគេជាប់ដើម្បីទប់ជំហរពេលរស់ថាប្រវត្តិសាស្ត្រតានកាន់តែក្តៅឡើងតាមលំដាប់
ដល់ថ្នាក់តាមមិនទាន់តែហើយស្នាមថាដសានក្តៅរលាក៏ត្រូវបញ្ឈប់ពេលមានសម្លេងទ្រស័ព្ទហៅចូលសៀឡុងចាំបាច់ត្រូវដកបបោមាត់ចេញពីបបោមាត់ផ្អែមរបស់នាងច្រមក់ហើយទាញទ្រស័ព្ទមកមើលមុននឹងចុចទទួលម៉ូលីក្រហមមុខខ្យល់ដង្ហើមក្តៅក្តៅធ្វើឲ្យរាងកាយទាំងមូលក្តៅតាមដែរថាម៉េចនឹងទៅមានរឿងខ្ញុំនឹងទៅភ្លាមសៀឡុងនិយាយដោយភាពឆ្លើយឆ្លាមុននឹងប្រាប់អ្នកដែលអង្គុយនៅចិត្តដែលសម្លេងតានតឹងសូមទៅផងម៉ូលីបើនេះនឹងដងសំណោកំពុងរវល់ខ្ញុំត្រូវប្រញាប់ទៅមើលផ្ដាំសំទោសប៉ាម៉ាក់នាងផងនាងចង់ថាខ្ញុំយ៉ាងម៉េចក៏បានបើរួចកងងារខ្ញុំនឹងមកម្ដងទៀតគេនិយាយព្រមទាំងលើកនាងចេញពីផ្លូវហើយដាក់នាងទៅដីដោយតុកតាដោយបីតុកតាតូចគ្មានទម្ងន់បន្តពីនោះក៏បាក់ឡានចេញទៅភ្លាមទុកឲ្យនាងតបបែបឌីឡេតាមពីក្រោយអូខេម៉ូលីមើលមុខម្ដាយដល់ការភ្ញាក់ផ្អើលលុតជង្គង់អោនគោរពដល់គិតថាខ្លួនឯងធ្វើខុសខ្លាំងពិតមែនចំណែកមេភូមិឈួយក៏មិនព្រមមើលមុខនាងដែរពីរនាក់ឲ្យកូនក៏មានអារម្មណ៍ដឹងខុសដូចគ្នាទើបមិននិយាយស្ដីមូតាន់ក៏ខ្លាចថាកូនស្រីរត់គេចទៅទៀតទៅមិនចេះថាក្រាន់តែឲ្យកសាបដល់ការនឹករលឹកម៉ាក់នឹកឯងណាស់ដឹងទេចាងម៉ូលីលើកក្រោយកុំធ្វើបែបនេះទៀតមើលតាននិយាយដល់សម្លេងញ័រទៅម៉ូលីងក់ក្បាលទទួលទាំងទឹកភ្នែកខ្ញុំយល់ហើយម៉ាក់ច្រើនថ្ងៃកន្លងមកពេលតែបានពិចារណាគ្រប់យ៉ាងឡើងវិញម៉ូលីក៏យល់ច្បាស់ទាំងឪពុកនិងម្ដាយសុទ្ធតែបារម្ភពីនាងរួមទាំងសៀវឡុងដែរមានតែខ្លួនឯងដែលល្ងីល្ងើទំនើងមិនព្រមស្ដាប់អ្នកណាទាំងអស់ប៉ាប៉ាម៉ាក់ជឿខ្ញុំមិនបានទៅធ្វើស្អីដែលមិនល្អនោះទេខ្ញុំទៅនៅជាមួយមិត្តភ័ក្តិហើយខ្ញុំក៏មិនស្រួលខ្លួនចាំមកផ្ទះតែក៏គ្មានពេលម៉ូលីនិយាយដល់ការភ្ញាក់រលឹកលុតជង្គង់សុំទោសឪពុកម្ដាយម្ដងទៀតដែលធ្វើឲ្យចាស់ទុំទាំងពីរត្រូវព្រួយបារម្ភនិងភាពមិនកើតជាការរបស់ខ្លួនបន្ទាប់ពីនោះក៏ដើរចូលបន្ទប់ដេកយ៉ាងស្ងៀមស្ងាត់ធូរទ្រូងដែលមិនបានមានហេតុការគួរឲ្យខ្លាចដោយការគិតកាត់ឡើងប្រហែលជាត្រូវប្រគល់កូនស្រីនេះទៅឲ្យស្នាមថាបរបស់សៀឡុងព្រោះត្រឹមស្នាមថាតែមួយនាងក៏មានកម្លាំងចិត្តបន្ថែមរាប់ពាន់តែស្បាត់បានថាមិនបានត្រេកកាមគ្រាន់តែមានកម្លាំងចិត្តប៉ុណ្ណោះឯងត្រូវភាពតានតឹងដែលសន្សំពេញមួយថ្ងៃធ្វើឲ្យម៉ូលីផ្ដួលខ្លួនដេកនៅលើគ្រែព្រមទាំងបាត់ភ្នែកសម្រាប់ដល់ការសប្បាយចិត្តនិងដោយសារភាពខ្សោះល្វើយព្រោះជំងឺមិនតាន់ជាធ្វើឲ្យនាងនិយាយពាក្យម្ដាយទាំងមមីមមើនាងដេកលក់យូរជារហូតដល់ប្រលប់ទៅភ្នាក់ទាំងមមីមមើពេលមានអ្នកមកគោះទ្វារខ្លាំងខ្លាំងច្រើនដងម៉ាក់រេថាប៉ាម៉ូលីញីភ្នែកទាំងដែរមិនតាន់ស្វាងតែក៏ព្រមងើបចុះពីលើគ្រែព្រមទាំងតបាក់ទ្វារម៉ាក់ខ្ញុំមកហើយនាងក្រំបំតបទៅបានលឺសម្លេងគោះទ្វារមិនឈប់មានអីឬអត់ចង់បញ្ចុះខ្លាចជាសម្លេងខ្សាប់ពេលឃើញថាអ្នកមកគោះទ្វារមិនមែនម្ដាយតែជាសៀឡុងដែលជោកទៅដល់ឈាមផ្អែកខ្លួននឹងទ្វារមានឈាមក៏ខ្លាក់ហូរតាមផ្លូវអឺសៀឡុងនៅទៀនហើយក៏ស្វាងចេះតែម្ដងស្ទុះទៅជួយលើគេអឺមិនក៏សត្វតែឈាមពេញខ្លួនអឺហើយទៅបែបទៅនាងឆ្លើយឆ្លាស់និយាយដល់ការភ័យខ្លាចតែសៀឡុងក្រវីក្បាលមុខសង្ហាមបង្ហាញឲ្យឃើញពីភាពខ្សោះល្វើយដោយសារបាត់បង់ឈាមគេនិយាយសឹងតែមិនកើតតែក៏ប្រឹងខំថ្មិញហាមាត់ប្រាប់នាងអើកន្លែងខ្ញុំពួតបន្តិចខ្ញុំត្រូវគេដេញបាញ់អីទៅពេតមិនបានទេព្រោះខ្ញុំប្រហែលជាស្លាប់ម៉ូលីធ្លាក់ថ្លាមក្ដឹកមើលឆ្វេងមើលស្ដាំហើយក៏គ្រាគេចូលផ្ទះទាំងលំបាកឈាមនៅត្រង់ស្មាហូរមិនឈប់ធ្វើឲ្យនាងខ្វល់ខ្វាយចិត្តខ្លាំងគ្រាគេចូលបន្ទប់ដេកពេលសៀឡុងដោះអាក្រាចេញហើយឃើញឈាមក្រហមស្រស់នៅត្រង់ស្មានាងក៏ទន់ជើងដួលតែការភ័យខ្លាចទឹកភ្នែកហូរដោយមិនដឹងខ្លួនម៉ូលី
យកក្របកផ្លូវចេញធ្វើបានទេកំពុងចាត់ចាប់បានប្រិមមជាទីស្រឡាញ់រងចាំតាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយចា៎